អ្នកណាទ្រាំបានអ្នកណាយល់អារម្មណ៍មួយនេះពេលឃើញប្រពន្ធរបស់ខ្លួនឡើងផ្ទះសំណាក់ជាមួយប្រុសថ្មីទាំងដែលកូនស្រីកំពុងចាំនៅផ្ទះគូរំលឹកផងដែរថានៅថ្ងៃទី18ខែសីហាឆ្នាំ2024កន្លងទៅប៉ុន្មានថ្ងៃនេះមានគណនី Facebook មួយឈ្មោះសៀនកូនអ្នកខ្មៅបានទម្លាយវីដេអូមួយដែលនៅក្នុងវីដេអូបាននិយាយថាប្រពន្ធរបស់ខ្លួនលួចលាក់ផិតក្បត់ដោយឡើងផ្ទះសំណាក់ជាមួយប្រុសថ្មីទាំងដែលប្តីនិងកូនស្រីកំពុងនៅចាំផ្ទះថ្មីថ្មីនេះធ្វើឲ្យមហាជនមានការកោតសរសើរទឹកចិត្តបរោះជាប្តីយ៉ាងខ្លាំងឃើញផ្ទាល់ភ្នែកហើយនិយាយជាមួយប្រពន្ធដោយចិត្តត្រជាក់មិនប្រាហង្សាភ្លាមភ្លាមនោះបរោះជាស្វាមីក៏បានបើកទ្វារបន្ទប់ចូលហើយក៏បានយកទូរស័ព្ទថតជាវីដេអូដោយពោលពាក្យបែបនេះថានេះហើយជាប្រពន្ធល្អរបស់ខ្ញុំប្រពន្ធដែលខ្ញុំទុកចិត្តប្រាប់ប្តីថាមកធ្វើការប្តីនៅផ្ទះជាមួយកូនហើយនៅចាំមើលមុខប្រពន្ធឥឡូវប្រពន្ធមកដេកផ្ទះសំណាក់ជាមួយប្រុសហើយបរោះជាស្វាមីបានលើកឡើងទៀតថាមនុស្សត្រឹមត្រូវអត់ធ្វើចឹងទេមិនមែនមនុស្សស្រីបងច្បាស់ណាស់អូនជាដំបូងបរោះជាប្តីថតវីដេអូសួរប្រពន្ធតែប្រពន្ធឆ្លើយថាមិនមែនបរោះទេគឺជាមនុស្សស្រីទេថាទៅណាបាត់ហើយប៉ុន្តែប្តីមិនជឿជាដាច់ខាតដោយសារតែមិនដែលមានប្រុសស្រីមិនដែលមានមនុស្សស្រីណាចូលផ្ទះសំណាក់ទាំងថ្ងៃជាមួយមនុស្សស្រីម្នាក់ឯងទេមានតែចូលជាមួយមនុស្សប្រុសហើយក៏តាមឆែកចោះឆែកឡើងក៏ឃើញជាមួយនឹងសម្លៀកបំពាក់របស់ប្រុសថ្មីនោះនៅគៀនកលៀតជាមួយនឹងកៅអីសាឡុងនៅគៀននោះហើយក៏ឃើញលីអូរបស់ប្រពន្ធខ្លួនទៀតទាំងដែលមានបងប្អូនមកលេងហើយតែធ្វើទង្វើបែបនេះទៅរួចដែលប្តីមានការហួសចិត្តជាខ្លាំងដោយនិយាយទាំងអ៊ូលដាំកកនិងនឹកស្មានមិនដល់ថាហេតុអ្វីប្រពន្ធខ្លួនហ៊ានធ្វើទង្វើបែបនេះដាក់ប្តីទៅរួចអ្វីដែលសំខាន់គឺមានកូនស្រីម្នាក់ទៀតដែលកំពុងចាំនៅផ្ទះគណនី Facebook ខាងលើបានបន្ថែម caption ថានេះហើយមនុស្សស្រីដែលចូលចិត្តស្ដាយពេលវេលាបន្ទាប់ពីបានឃើញសកម្មភាពខាងលើនេះធ្វើឲ្យមតិមហាជនមួយចំនួនមានការហួសចិត្តនិងចូលទៅ comment យ៉ាងច្រើននៅក្នុងវីដេអូនេះបើយោងតាមគណនី Facebook ដែលមានឈ្មោះថាសៀនកូននាក់ខ្មៅនិងបានចូលទៅ comment បន្ទាប់ថាមានតែអ្នកធ្លាប់ឆ្លងកាត់បានយល់ថាឈឺចាប់ប៉ុណ្ណាពេលដែលឃើញនឹងភ្នែកស្រស់ស្រស់មើល profile គាត់មើលទៅស្រឡាញ់ប្រពន្ធកូនព្រោះសាណាស់មិនគួរប្រពន្ធគាត់ធ្វើចឹងដាក់គាត់សោះឥឡូវច្រើនណាស់ផិតប្តីហើយអីមិនស្រឡាញ់កិត្តិយសមិនអាណិតម្ដាយឬកូនបែបនេះឃើញផ្ទាល់ច្រើនណាស់យកផ្លូវភេទនិងតណ្ហាជាធំលែងដឹងខុសត្រូវខ្ញុំនៅតែសរសើរបងត្រង់ថាទោះបីបងខាងក្រោតយ៉ាងណាក៏បងមិនប្រាប្រាស់អំពើហិង្សាលើស្ត្រីភេទខ្ញុំសូមគោរពបងត្រង់ចំណុចនេះមនុស្សប្រុសកម្រមានអ្នកចិត្តធัวចិត្តធ្ងន់ដូចជាបងណាស់ខ្ញុំមានសេចក្តីអាណិតចំពោះបងខ្លាំងណាស់ប៉ុន្តែមិនដឹងធ្វើបែបណាបានត្រឹមសរសេរលើកទឹកចិត្តបងពីចម្ងាយសង្ឃឹមថាបងនឹងឆាប់បានធូរស្បើយផ្លូវចិត្តឡើងវិញអំពើផាត់ក្បត់អ្នកណាក៏ឈឺអ្នកណាក៏ស្អប់ខ្ពើមខ្ញុំយល់អារម្មណ៍ឈឺចាប់និងសោកសៅមួយនេះសូមបងរឹងមាំឡើងដើម្បីអនាគតកូនៗរបស់បងបើរឿងនឹងពិតប្រាកដមែនគឺជារឿងស្រីថោកទាបបំផុតតែបើជាការសម្ដែងសាច់រឿងគ្រាន់តែធ្វើឲ្យបងប្អូនយល់ច្រឡំទេឈប់បានឈប់ទៅព្រោះគឺជារឿងបំពុលសង្គមធ្វើឲ្យមនុស្សស្រីត្រូវរងគ្រោះជាច្រើនព្រោះឃើញទង្វើបែបនេះមិនថាសង្សារឬក៏ប្តីទេដាក់ការសង្ស័យលើប្រពន្ធលើសង្សារនឹងមានបញ្ហាឈានដល់ការបែកបាក់ឬមួយដល់ថ្នាក់ប្រើអំពើហិង្សាទៀតផងក្រោយឃើញមានភេកមួយចំនួនយកវីដេអូរបស់ខ្លួនយកទៅកាត់តចង់ល្បីប្រពន្ធខ្ញុំទៅមានសហាយស្មន់ជាមួយឥណ្ឌាគឺមិនមែនជាការពិតឡើយគាត់ចង់ប្រាប់ថាសហាយស្មន់គឺមិនមែនជាមួយឥណ្ឌាទេគឺជនជាតិខ្មែរគ្នាឯងនៅភូមិជាមួយគ្នាអ្នកធ្វើការសំណង់ហើយចង់បញ្ជាក់ថានេះគឺជារឿងពិតមិនមែនជារឿងប្រឌិតឡើយមិនដែលយករឿងគ្រួសារទៅផុសឥតប្រយោជន៍អញ្ចឹងទេព្រោះគាត់មិនមែនជាអ្នក MMO ធ្វើវីដេអូបំពុលសង្គមនោះឡើយហើយគាត់ក៏សូមផ្ដាំទៅស្រីស្រីមួយចំនួនថាបើសិនប្តីស្រឡាញ់បើសិនប្តីគេស្រឡាញ់យើងហើយគេលះបង់ដើម្បីយើងហើយកុំធ្វើបាបចិត្តគេដោយប្រពន្ធគាត់